សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ្នកគាំទ្រភ្នាក់ផ្អើលខ្លាំងក្រោយឃើញអតីតតារាសម្ដែងតែវាសនាប្រែប្រួលមុខមាត់ដល់ថ្នាក់នេះ បើកិនមកដល់ពេលនេះរយៈពេលជាង20ឆ្នាំហើយដែលអតីតតារាសម្ដែងលោកទេវីស្នាបានបាត់មុខពីការងារសិល្បៈយ៉ាងណាមិញថ្មីៗនេះអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលក្រោយពីបានឃើញរូបថតជាច្រើនសន្លឹករបស់លោកទេវីស្នាដែលបង្ហាញដោយតារាចម្រៀងស៊ិនអូដំផល្លា អ្វីដែលចាប់អារម្មណ៍មុខមាត់របស់លោកប្រែប្រួលប្លែកខ្លាំងពីមុនស្ទើរតែគិតថាមនុស្សពីរនាក់ផ្សេងគ្នា ការចាំបានថារយៈពេលកន្លងមកតែលេចឮព័ត៌មានថាលោកទេវីស្នាបានទទួលមរណភាពហើយប៉ុន្តែថ្មីៗនេះតារាចម្រៀងស៊ិនអូដំផល្លាបានបង្ហោះរូបភាពជាច្រើនរួមជាមួយនឹងការរៀបរាប់ថាពេលនេះលោកទេវីស្នាមិនបានទទួលមរណភាពទេហើយលោកកំពុងរស់នៅយ៉ាងមានសុភមង្គលជាមួយភរិយានិងកូនប្រុសស្រីនៅក្នុងស្រុកខ្មែរ តាមរយៈរូបថតរបស់លោកទេវីស្នាបានធ្វើអំហែជនជាច្រើនមានការភ្ញាក់ផ្អើលដោយគេមើលឃើញមុខមាត់របស់អតីតតារាសម្ដែងរូបនេះមានការប្រែប្រួលប្លែកច្រើនជាងមុនស្ទើរចំណាំមិនបានសព្វថ្ងៃនេះលោកទេវីស្នាមានអាយុ43ឆ្នាំហើយលោកក៏មានតួនាទីសំខាន់នៅក្នុងជួររាជរដ្ឋាភិបាលផងដែរ លោកមានភរិយានិងកូនចំនួន3នាក់ដោយមានកូនស្រី2នាក់និងកូនប្រុស1នាក់ លោកតេវីស្នាធ្លាប់ជាអតីតតារាសម្ដែងដែលមានប្រជាប្រិយភាពនៅក្នុងពិភពចម្រៀងការ៉ាអូខេគ្រប់ផលិតកម្មដែលកាលនោះលោកមានមុខមាត់និងរូបរាងស្រស់សង្ហាជាខ្លាំងចាគឺថាមើលលោកតេវីស្នាសឹងតែមិនចង់ស្គាល់ពិតមែនបងប្អូនពីព្រោះថាកាលពីគាត់នៅក្មេងគឺគាត់ពិតជាស្រស់សង្ហាខ្លាំងណាស់ពេលដែលគាត់មានអាយុច្រើនទៅក៏នៅតែស្រស់ស្អាតប៉ុន្តែរាងស្គមបន្តិចមើលទៅពិតជាប្លែកខ្លាំង ហើយព័ត៌មានដែលលេចឮថាលោកបានទទួលមរណភាពនោះគឺមិនពិតនោះទេពីព្រោះថាសព្វថ្ងៃលោកគឺមានតួនាទីនៅក្នុងរាជរដ្ឋាភិបាលយើងផងដែរដែលសព្វថ្ងៃនេះលោករស់នៅជាមួយភរិយានៅក្នុងស្រុកខ្មែរយើងមានកូនស្រី2នាក់និងកូនប្រុស1នាក់មើលទៅក្រុមគ្រួសាររបស់គាត់គឺពិតជាមានសុភមង្គលខ្លាំងណាស់ ចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា